បាទសួស្តីបងប្អូនទាំងអស់គ្នាបាទហើយរបស់ពិសេសមួយបាទដែលយើងទាំងអស់គ្នាអត់ចាប់អារម្មណ៍ទេអត់ស្គាល់សោះបងហើយជាដំបូងក៏លេចទៅមើលថោផ្សេងផ្សេងថាអត់មានអីទាំងអស់តែល្អតមានទាំងអស់តែថោនេះគឺមានស្មៅមើលដូចស្មៅយ៉ាងពិសេសនេះបងប្អូនគេថាស្មៅនេះគេស្មៅកបាញ់ជ្រូកនេះអត់មែនទេណាដើមប្រទាលតែនេះគឺប្រទាលពិសេសបងអត់ដឹងទេតោះនេះគេខាងសឹកសក្រៀមគេប្រើនេះប្រទាលគឺប្រទាលគេហៅប្រទាលស្លាក់កាយនេះទៅច្រឡំដល់ស្មៅកបាញ់ជ្រូកបងប្អូននេះខ្ញុំឃើញគ្រូថ្ងៃមុនគាត់បរហាគ្រូម្នាក់គាត់បរហាខ្ញុំទៅស្គាល់ហើយណាខ្ញុំឃើញគេដាំស្មៅដល់ស្មៅអត់មែនស្មៅនេះគេហៅប្រទាលស្លាក់កាយអានេះការពីអានេះការពារខាងសឹកសង្គ្រាមប្រទាលស្លាក់កាយបាញ់ចេញមកបាញ់អីហ្នឹងណាអាហ្នឹងឯងគេយកទៅបញ្ចុះក្នុងខ្នាយយកអានេះតាមស្មៅឬស្មៅហ្នឹងអត់មែនស្មៅឯងណាមែនស្មៅកបាញ់ជ្រូកឯនេះប្រទាលស្លាក់កាយថោផ្សេងផ្សេងអត់មានដាំទេមានតែថោនេះមួយហ្នឹងឯងចម្លៃខុសគេអ្នកអត់ចាប់អារម្មណ៍អត់ដឹងទេបើសិនតែមានគ្រូបរិຫານគេអត់ដឹងទេនេះគេហៅប្រទាលស្លាក់កាយដើមឯងចឹងនេះមើលទៅដោយដើមស្មៅកបាញ់ជ្រូកចឹងនេះអើចានេះគេហៅប្រទាលស្លាក់កាយប្រទាលនេះពិសេសខាងការពាររាំងក្របរាំងផ្សេងផ្សេងអ្វីដែលมันល្អបាទនេះអ្វីដែលมันល្អប្រទាលស្លាក់កាយប្រទាលស្លាក់កាយបាទនេះនេះមកមើលស្មៅខោផ្សេងផ្សេងអត់មានទេមានតែថោនឹងមួយទេច្រឡំឃើញចាស់ចាស់ដាំថាស្មៅបើចោលបោចអីចោះចាប់ហើយស្ដាយក្រោយហើយប៉ះគ្រូគេដឹងនេះឃើញតាន់គេស្ដីឲ្យបដ ாய் អានេះមិនមែនស្មៅទេប្រទាលស្លាក់កៃទីនេះខ្ញុំទៅស្គាល់ដែរឃើញគ្រូម្នាក់គាត់បង្ហាញតាម Facebook ដូចដាំស្មៅកបាញ់ជ្រូកចឹងតែមិនមែនស្មៅទេអានេះប្រទាលស្លាក់កៃខ្ញុំឆ្ងល់ចុះថោផ្សេងផ្សេងមកកំភ្លុះមិនក៏អត់មានមានតែអាហ្នឹងមួយទើបចាប់អារម្មណ៍គ្រូហ្នឹងក៏បង្ហាញអណ្ដឹងនេះអាដើមវាចង់ស្តៀងដើមស្មៅកបាញ់ជ្រូកចឹងតបិតប្រទាលស្លាក់កាយនេះបងមើលចុះបាទអានេះខ្ញុំរកបង្ហាញប្រទាលមិតសតតែវាងាប់ដើមអស់ទៅអត់មានឃើញអាហ្នឹងបង្ហាញអាហ្នឹងទៅតែមានសនេះវាងាប់អស់ហើយដើមមកអត់ដល់សល់មកស្លឹកមកបាក់កុំនោះខាងក្នុងនេះឃើញតែនេះឥឡូវបង្ហាញអានេះទៅអានេះក៏សំខាន់ដែរຕົកបច្ចុះក្នុងខ្នាយនេះនោះអីបានបាទអរគុណ